អាចកំបាំងនៃព្រះគ្រីស្ទបើគ្មានព្រះវិញ្ញាណដ៏វិសុទ្ធណែនាំទេនោះក៏គ្មាននរណាម្នាក់អាចពោលថាព្រះយេស៊ូវជាព្រះអង្គម្ចាស់ដែរព្រះវិញ្ញាណជាអ្នកសម្ដែងឲ្យមនុស្សស្គាល់ព្រះជាម្ចាស់ព្រះវិញ្ញាណមានព្រះរាជកិច្ចឲ្យមនុស្សជឿលើព្រះគ្រីស្ទជាព្រះបុត្រារបស់ព្រះជាម្ចាស់ព្រះអង្គក៏មានព្រះរាជកិច្ចឲ្យមនុស្សទទួលស្គាល់ថាព្រះគ្រីស្ទជាព្រះសង្គ្រោះព្រះវិញ្ញាណមានវត្តមាននៅក្នុងព្រឹត្តិការណ៍នៃការសង្គ្រោះដែលព្រះជន្មរបស់ព្រះគ្រីស្ទបានសម្រេចព្រះជាម្ចាស់ចាត់ព្រះវិញ្ញាណដ៏វិសុទ្ធឲ្យយាងមកដើម្បីឲ្យនាងម៉ារីបានវិសុទ្ធនិងប្រោះនាងឲ្យមានគភ៌ទ្រង់ក៏ប្រោះនាងម៉ារីជាមនុស្សម្នាក់ឲ្យប្រសូតព្រះបុត្រាអស់កាលជានិច្ចរបស់ព្រះបិតាហើយនេះហើយបានជាព្រះវិញ្ញាណបានអភិសេកព្រះយេស៊ូវឲ្យព្រះអង្គទៅជាព្រះគ្រីស្ទដើម្បីចាត់ព្រះអង្គឲ្យទៅប្រកាសដំណឹងល្អព្រះវិញ្ញាណមានវត្តមាននៅពេលព្រះយេស៊ូវជ្រមុជទឹកព្រះអង្គណែនាំព្រះគ្រីស្ទឲ្យទៅវាលហោស្ថាននិងនៅលើភ្នំដើម្បីអធិដ្ឋាននិងប្រែទ្រង់ទ្រាយព្រះគ្រីស្ទមានព្រះជន្មរស់ឡើងវិញជាកិច្ចការនៃព្រះវិញ្ញាណបើយើងដកព្រះវិញ្ញាណដ៏វិសុទ្ធចេញពីព្រះជន្មរបស់ព្រះគ្រីស្ទយើងមិនអាចយល់អំពីអាថ៌កំបាំងនៃព្រះបុត្រារបស់ព្រះជាម្ចាស់ឡើយបើដូច្នេះព្រះគ្រីស្ទគ្រាន់តែជាមនុស្សម្នាក់ដែលមានសីលធម៌ដ៏ខ្ពង់ខ្ពស់រហូតដល់បូជាជីវិតតែប៉ុណ្ណោះ